អាយ៉ាស្ងាត់ស្ងាត់ពេជ្រសុភីប្រកាសក្តែងក្តែងថាថតរូប Pre-wedding ថ្ងៃនេះនៅមុននេះតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងពេជ្រសុភីបានប្រកាសក្តែងក្តែងថាថតរូប Pre-wedding ប៉ុន្តែយ៉ាងណាគេពុំទាន់ដឹងថាពិតប្រាកដថាតារាចម្រៀងស្រីរូបនេះនិយាយលេងសើចជាមួយអ្នកគាំទ្រឬក៏ការពិតយ៉ាងណាឡើយពេលនេះដែរពេជ្រសុភីកំពុងតែផាត់មុខដោយជាងចំណានម្នាក់នោះគឺលោកមហាវីរៈ make up ដែលផាត់មុខឲ្យតារាចម្រៀងអប់សកុនកញ្ញាជារៀងរាល់សប្តាហ៍នៅក្នុងកម្មវិធី X Factor ជាមួយនឹងការផាត់មុខដ៏ស្រស់ស្អាតនេះម្ចាស់បតមនុស្សចរុករូបនេះបានសរសេរសារខ្លីថាផាត់មុខ pre wedding ការបង្ហើបរបស់តារាចម្រៀងពេជ្រសុភីបានធ្វើឲ្យបណ្ដាแฟนๆជាច្រើនមានការអបអរសាទរព្រោះមិនយូរទេពួកគេនឹងឃើញតារាចម្រៀងស្រីរូបនេះចូលរោងការហើយគេចាំបានថាអ្នកនាងពេជ្រសុភីនិងតារាសម្ដែងប្រុសលោកឈឹមសក្តាបានប្រកាសថាពួកគេមានទំនាក់ទំនងនឹងគ្នាតែកន្លងមកគេសង្ស័យថាគ្រាន់តែជាស្នេហាคล้ายๆប៉ុណ្ណោះប៉ុន្តែមួយរយៈមុនអ្នកនាងពេជ្រសុភីបានបញ្ជាក់ថាចិត្តដល់ថ្ងៃពិសេសហើយថែរៀងតិចខ្លាចអត់ស្អាតការលើកឡើងរបស់អ្នកនាងពេជ្រសុភីនេះចង់បញ្ជាក់ថាចំណងស្នេហារបស់នាងមិនមែនជាការលេងសើចនោះទេហើយចុងក្រោយនេះពួកគេក៏បានបង្ហាញភាពផ្អែមល្ហែមកាន់តែធ្វើឲ្យអ្នកគាំទ្រចង់ឃើញអ្នកទាំងពីរចូលរោងការឆាប់ឆាប់ចាប្រិមិត្តទស្សនិកជនបើយើងក្រឡេកមកមើល account Facebook របស់លោកឈឹមសក្តាផ្ទាល់គាត់ក៏បានបោះរូបមួយសន្លឹកជាមួយនឹងអ្នកនាងពេជ្រសុភីជាលក្ខណៈក្រុងឈុតអាពាហ៍ពិពាហ៍តែម្ដងដោយសរសេរ caption ថាថ្ងៃដែលរងចាំបានមកដល់ហើយចាក្នុងនោះអ្នកនាងពេជ្រសុភីគាត់ក៏បានធ្វើការសែតផងដែរដោយសរសេរ caption ថាតាមការគួរឆ្នាំ2020ចាអ្នកនាងពេជ្រសុភីក៏បានប៉ុសរូបចាមួយសន្លឹកជាមួយនឹងលោកឈឹមសក្តាដូចគ្នាដែរជាមួយនឹងរូបភាពចាបែបចាស្វីតតែម្ដងនឹងមានការសរសេរ caption ថាអូនលេងចឹងខឹងទេថាអត់ខឹងទេឲ្យតែស្រីពៅបានសบายចិត្តចាអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺអ្នកនាងពេជ្រសុភីបានចាបង្ហោះរូបមួយសัญลักษณ์ជាលក្ខណៈការក្រងឈុតអាពាហ៍ពិពាហ៍ជាមួយនឹងលោកឈឹមសក្តាវិញម្ដងជាមួយនឹងការសរសេរ caption ដ៏គួរឲ្យចាប់អារម្មណ៍អរគុណណាអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះឆ្នាំ2020យើងហត់ម្ដងទៀតណាចាប្រិមត្តទស្សនិកជនតាមរយៈសារនេះដែរហាក់បីដូចជាអ្នកនាងពេជ្រសុភីកំពុងតែបង្ហើបប្រាប់អំពីដំណឹងពិសេសរបស់គាត់ផងដែរជាមួយនឹងលោកឈឹមសក្តានៅឆ្នាំ2020អញ្ចឹងយើងចាំអត់មើលទាំងអស់គ្នាបន្ទាប់ពីគាត់ក្រុងឈុតអាពាហ៍ពិពាហ៍ជាមួយនឹងការសរសេរ caption ផ្លែកផ្លែកហាក់បីដូចជាចង់បញ្ជាក់ប្រាប់ថាជាការថតរូប pre wedding របស់គាត់ជាមួយនឹងលោកឈឹមសក្តាអញ្ចឹងរងចាំមើលឆ្នាំ2020ដែលជាថ្ងៃពិសេសនោះហើយនឹងជាការបង្ហើបប្រាប់ចាថាហត់ម្ដងទៀតនៅឆ្នាំ2020ជាមួយនឹងសម្អាងការនោះអញ្ចឹងចាំអត់មើលទាំងអស់គ្នាថាឆ្នាំ2020ជាឆ្នាំដែលគាត់ចូលរោងការជាមួយនឹងលោកឈឹមសក្តាឬមួយយ៉ាងណា
ចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា